្រតដល់គុណខ្មែរកម្ពុជាอันก่อนที่จะจัดคำว่ามวยในซีเกมเนี่ยหลายๆประเทศใน10ประเทศที่มาร่วมจัดการรองรับกีฬาตัวนี้ในกีฬาซีเกมได้มาหลอกว่าเมื่อบอกว่าการจัดการแข่งขันเหล่านี้ไม่ควรจะใช้ชื่อประเทศก็คือยอมรับว่าใช้คำว่ามวยเพราะว่ามวยลาวก็มีมวยพม่าก็มีแล้วไปมวยเขมรก็มีดังนั้นเนี่ยคำว่ามวยเนี่ยเป็นกีฬาที่เขายอมรับให้เป็นส่วนของซีเกมส์ทางผมเองคราวนี้ก็เช่นกันเพื่อนคนเก่าๆที่รู้จักกันที่เคยร่วมงานกันมาก็ได้เชิญผมมาช่วยให้ไปช่วยทางเขมรจัดการแข่งขันครั้งแรกกีฬาครั้งแรกในโลกในช่วง64ปีที่ผ่านมาเป็นครั้งแรกหลังจากสงครามที่เขามีปัญหากันอยู่ซึ่งผมคิดว่าก็เป็นการส่งเสริมเรื่องคำว่ามวยหรือกีฬามวยที่ร่วมกันได้อย่างดีก็ทางบาทกระทรวงลมานกายกรบหนึ่งจมเรียบสัวประยมันแนนยุมกอมโตรวิสัยกีฬาประดาลคุณขมายชีพิสัยธรรมดองบาทสันจิประยมันเป็นชนในการผลัดชีวิตโอส่งคอมเพลตจอยปีชีวหรือก็ subscribe มาแนบมุ้ยนำไปตะตูลบ้านในปรมีนทำไมทำไมชีบันโตบันโตติดในขนมได้ประยมันในทางนี้คือมีนชีวิตโอมุ้ยจนใหญ่บันเต็ดเติมตัวหนึ่งมาจากคลับมาดอปีนี้มีนมาจากคลับปีไอในไทยបានចេញធ្វើការនិយាយអំពីតកតងទៅនឹងបញ្ហាគុណខ្មែរដាក់ចូលស៊ីហ្គេមនិងបញ្ហា ISMA ដែលជាស្ថាប័នមួយថៃពិភពលោកដែលមានសមាជិក150ប្រទេសយ៉ាងតិចនោះបានដាក់គំនាបគៀបបណ្ដាប្រទេសដែលជាសមាជិករបស់ខ្លួននឹងហាមមិនអោយបញ្ជូនអត្តពលិកចូលរួមប្រកួតគុណខ្មែរនៅពេលមុននេះគ្រូប្រដាល់ថៃចេញមកនិយាយអំពីបញ្ហាគុណខ្មែរនិងមួយថៃហើយគាត់បានរីគុណស្ថាប័ន IIMA ផងដែរបើតាមការគិតរបស់ខ្ញុំទៅប្រិមមណាដូចខ្ញុំនិយាយហើយនិយាយទៀតអញ្ចឹងវាអត់មានអីចម្លែកទេបាទវាអត់មានអីចម្លែកទេណាមួយថៃជាមួយថៃគុណខ្មែរជាគុណខ្មែរញែកឲ្យដាច់ពីគ្នាគឺចប់តៃខ្វាន់ដូយូដូញែកពីគ្នាឲ្យដាច់MMA ប្រដាល់សកលញែកគ្រាឲ្យដាច់គឺវាចប់មិនចាំបាច់វែកញែកអីទេអ្នកអភិវឌ្ឍមួយថៃអ្នកគិតតែពីអភិវឌ្ឍមួយថៃទៅមុនដំបូងពេលដែលកម្ពុជាដាក់បញ្ចូលវិញ្ញាសាគុនខ្មែរចូលទៅស៊ីហ្គេមប្រទេសថៃធ្វើការប្រតិកម្មធ្ងន់ធ្ងរឥឡូវនេះចាប់ផ្ដើមគ្រូប្រដាល់ចេញមកនិយាយរិះគន់ស្ថាប័នប្រដាល់ថៃវិញតើជាការលាងខ្លួនឬមួយយ៉ាងណាតាក់ទងទៅនឹងបញ្ហានេះបាទតាក់ទងទៅនឹងបញ្ហានេះអញ្ចឹងបានខ្ញុំលើកឡើងហើយលើកឡើងទៀតថាបញ្ហាមួយថៃនឹងគុណខ្មែរនេះបើអ្នកគិតថាគុណខ្មែរបានត្រឹមតែលំដាប់អាស៊ីអាគ្នេយ៍មានន័យថាលំដាប់អាស៊ានហើយមួយថៃឈានទៅដល់លំដាប់អូឡាំពិកអ្នកកុំជឿក្បាលហាលថ្ងៃជាមួយនឹងលំដាប់ទៀតអ្នកគិតតែរបស់អ្នកដែលខ្ពស់នោះទេចាំមើលថាតើលំដាប់អាស៊ីអាគ្នេយ៍លំដាប់អាស៊ាននេះអាចឈានទៅដល់លំដាប់អូឡាំពិកបានអត់ហើយអ្នកបានក៏ហក់ពលរដ្ឋខ្លួនឯងថាមួយថៃបានដាក់ចូលទៅក្នុងអូឡាំពិកហើយតាមក៏ពិតណូមួយថៃមិនបានដាក់បញ្ចូលទៅក្នុងអូឡាំពិកទេមិនបានដាក់បញ្ចូលទៅទេតែមានសមាជិក
ចាប់ពី75ប្រទេសទៅគឺអូឡាំពិកគេទទួលស្គាល់ថាប្រភេទកីឡាតំណាងជាតិមួយដែលមានសក្តានុពលគេអាចទទួលស្គាល់អញ្ចឹងតែបើឲ្យគេទទួលស្គាល់យកវិញ្ញាសាមួយថៃទៅដាក់ប្រកួតដណ្ដើមមេដាយមាសអូឡាំពិក No ទៅមិនរួចទេហើយកម្ពុជាក៏នឹងអាចដាក់បញ្ចូលបានដូចគ្នាដូចទៅនឹងមួយថៃដែរបាទដាក់បានដូចគ្នាបើកម្ពុជាមានសមាជិក75ប្រទេសឥឡូវនេះបានបើតាមប្រសាសន៍ដល់ថ្ងៃខ្លះរបស់ឯកឧត្តមវត្តចម្រើនបានលើកឡើងកាលពីល្ងាចថ្ងៃទី23ខែកុម្ភៈឆ្នាំ2022កម្ពុជាឥឡូវនេះគឺមានសមាជិកជាង50ប្រទេសហើយហើយមានបណ្ដាប្រទេសផ្សេងផ្សេងទៀតកំពុងតែសុំចូលគេសុំចូលរួមជាមួយនឹងគុនខ្មែរយើងមកគេសុំចូលរួមអញ្ចឹងឯកឧត្តមបានលើកឡើងអញ្ចឹងថាគុនខ្មែរកំពុងតែហែកមេឃបាទហែកមេឃដើម្បីជ្រែកចូលទៅស៊ីកេចូលទៅអូឡាំពិកនិងបង្កើតអាខាដេមីមានន័យថាសាលាក្បាច់គុណបាទលំដាប់ពិភពលោកមួយនៅទឹកដីកម្ពុជាដើម្បីបង្ហាត់បង្ហាញបង្រៀនដល់ជនជាតិបរទេសណាដែលមានបំណងចង់មកប្រកួតក៏ដូចជាចង់មកហ្វឹកហាត់នៅកម្ពុជាគឺកម្ពុជាទទួលដៃពីរទទួលដៃពីរឲ្យមកហ្វឹកហាត់គុណខ្មែរនៅកម្ពុជាគឺបើកសាលាក្បាច់គុណតែម្ដងអញ្ចឹងខ្ញុំសូមនិយាយប្រាប់ផ្សាយទៅម្ចាស់ក្លឹបស៊ីតសងភីណងបាទគ្រូបង្វឹកបដាល់ថៃក៏ដូចជាបាទអពលរដ្ឋថៃមួយចំនួនថាគុណខ្មែរនិងមួយថៃសូមបែងចែកគ្នាឲ្យដាច់អ្នកគ្រប់គ្រងសិល្បៈក្បាច់គុណតំណាងជាតិរបស់អ្នកទៅកម្ពុជាក៏គ្រប់គ្រងសិល្បៈក្បាច់គុណតំណាងជាតិរបស់ខ្លួនដូចគ្នាអ្នកគិតតែពីអភិវឌ្ឍរបស់ខ្លួនទៅមិនចាំបាច់មកឈឺក្បាលហាលថ្ងៃជាមួយនឹងកម្ពុជាទេណាកម្ពុជាទុកឲ្យកម្ពុជាអាចនិយាយបានថាបង្ហាត់ណែបង្ហាញបន្តទៅទៀតបាទបង្ហាត់បង្ហាញបន្តទៅទៀតប្រឹងប្រែងបន្តទៀតអញ្ចឹងអ្នកប្រឹងអភិវឌ្ឍទៅខ្មែរប្រឹងអភិវឌ្ឍរបស់ខ្មែរទៅវិញខ្ញុំហេតុអីក៏មកឈឺក្បាលហាលថ្ងៃមិនគ្រាន់តែកម្ពុជាដាក់វិញ្ញាសាបដាល់គុណខ្មែរចូលទៅសោះហើយចុះបើ let way ដាក់បញ្ចូលរបស់ខ្លួនទៅដែរវិញមិនអ្នកទៅមានបញ្ហាជាមួយភូមិទៀតបាទដល់ពេលឡាវឥឡូវទទួលស្គាល់គុណខ្មែរចុះបើឧទាហរណ៍ថាឡាវធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមឡាវទទួលស្គាល់គុណខ្មែរទៀតអ្នកទៅដាក់គម្រាមដាក់គំនាបឡាវទៀតឬមួយយ៉ាងណាឥឡូវខ្ញុំសួរអញ្ចឹងបានថាខ្ញុំមិនចង់និយាយអ្វីច្រើនទេតែខ្ញុំឃើញអំពីចំណុចអវិជ្ជមានជាច្រើនដែលបើកបង្ហាញមករយៈពេលចុងក្រោយនេះបាទមករយៈពេលចុងក្រោយនេះខ្ញុំឃើញហើយក៏ខ្ញុំមិនសប្បាយចិត្តដែរណាខ្ញុំមិនសប្បាយចិត្តដែរណាប្រិមហើយអ្នកបាននិយាយទៀតថាកម្ពុជាមិនសន្សំសុខតាក់ទងទៅនឹងវិស័យកីឡាប្រដាល់ No កម្ពុជាមានសិទ្ធដាក់បញ្ចូលសិល្បៈក្បាច់គុណរបស់ខ្លួនដែលជាសិល្បៈក្បាច់គុណតំណាងជាតិហ្នឹងទៅក្នុងវិញ្ញាសាប្រដាល់ស៊ីហ្គេមវាជាសិទ្ធិមួយស្របច្បាប់ទៅនឹងច្បាប់ស៊ីហ្គេមក៏ប៉ុន្តែអ្នកទេដែលបំពានច្បាប់ស៊ីហ្គេមនៅខ្លួនឯងហើយស្ថាប័ន IIMA ហ្នឹងត្រូវបានច្រានចោលទៅទៀតថាគ្រាន់តែជាអង្គការមួយដែលជនជាតិបរទេសហ្នឹងដើរញុះញង់ឲ្យបណ្ដាប្រទេសក្បែរខាងថៃនឹងឆ្លោះគ្នាជាមួយថៃអញ្ចឹង
បើសិនជាអត់មានការគ្រប់គ្រងឲ្យដោយប្រទេសថៃទេស្មានថាស្ថាប័ននឹងឈរជើងបានឯងឥឡូវអ្នកហ៊ានសមត់ទេថាស្ថាប័ន IIMA អត់មានការពាក់ព័ន្ធជាមួយនឹងប្រទេសថៃនោះណាខ្ញុំសុំណាប្រិមមណាតើអ្នកហ៊ានសមត់ទេមានភាគីណាហ៊ានចូលមកសបត់ជាមួយខ្ញុំទេខ្ញុំសុកចិត្តសបត់ជាមួយទៀតហើយសបត់នឹងសបត់កោសក់ទៀតសបត់កោសក់នឹងពីថាស្ថាប័ន IIMA នោះអត់មានការពាក់ព័ន្ធជាមួយថៃហ៊ានទេបើគេប្រឹងប្រម៉ូទឲ្យមួយថៃចង់ដាច់ចោលអត់មានការពាក់ព័ន្ធជាមួយថៃខ្ញុំប្រិយមិត្តណាជឿនេះបាទជឿអត់ហើយដល់ពេលឥឡូវហ្នឹងចាប់ផ្ដើមមានម្ចាស់ក្លឹបនិងគ្រូបង្វឹកថៃហ្នឹងមកនិយាយប្រហែលតើតើទៅរឿងគុនខ្មែរនៅស៊ីហ្គេមហ្នឹងបាទហើយមួយទៀតគឺគេចេញធ្វើការរិះគន់ទៅកាន់ស្ថាប័ន IIMA ហ្នឹងតើជាការលៀងខ្លួនឬមួយក៏យ៉ាងណាដែលខ្ញុំចោទសួរទៅវិញបាទណាប្រិយមិត្តអញ្ចឹងតើតើតឹងបញ្ហានេះបងប្អូនចូលរួមខមមិនម្នាក់មួយប្រិមត្តណាបាទបើសិនជាខ្ញុំលើកទៅលើលួត្រូវខុសត្រង់ចំណុចណានោះហើយឥឡូវហ្នឹងខ្ញុំសូមសម្រាយបាទឲ្យបញ្ជាក់ដល់បងប្អូននៅខាងកតុយវីដេអូហ្នឹងតែម្ដងថាតើខាងគ្រូអង្វឹកថៃគេនិយាយខ្លះពីដំបូងឡើយពាក្យថាមួយថៃត្រូវស៊ីហ្គេមមានប្រទេសជាច្រើនដែលចូលរួមនិងទទួលស្គាល់តែប្រដាល់មិនត្រូវឲ្យប្រើពាក្យឈ្មោះប្រទេសត្រូវប្រើពាក្យថាមួយជំនួសវិញដូចពាក្យថាមួយខ្មែរមួយឡាវមួយភូមិមិនត្រូវគេទទួលស្គាល់តែពាក្យដែលគេទទួលស្គាល់ថាពាក្យមួយមានន័យថាมันអាចមានពាក្យប្រទេសនៅខាងចុងនៃឈ្មោះទេអញ្ចឹងគឺអាចដាក់បានមួយឬក៏គុណបាទនៅកម្ពុជាអញ្ចឹងអាចដាក់គុណអញ្ចឹងទៅតែมันអាចដាក់គុណមួយទេបាទវាមិនអាចទេណាប្រិមត្តណាដូចពាក្យថាបាទពាក្យមួយមិនមានឈ្មោះប្រទេសនៅក្នុងស៊ីកែមដូច្នេះមានមិត្តចាស់ចាស់ដែលធ្លាប់ធ្វើការជាមួយខ្ញុំបានអញ្ជើញខ្ញុំទៅជួយរៀបចំស៊ីកែមនៅខ្មែរព្រោះខ្មែរអស់រយៈពេល64ឆ្នាំបាទក្រោយសង្គ្រាមជាលើកដំបូងដែលខ្មែរបានរៀបចំមានន័យថាបន្ទាប់ពីបញ្ចប់សង្គ្រាមមកហ្នឹងខ្មែរបានរៀបចំស៊ីកែមនេះសារជាថ្មីម្ដងទៀតហើយខាងកម្ពុជាមានលោកវត្តចម្រើនបានផ្ញើលិខិតអញ្ជើញខ្ញុំទៅជួយរៀបចំស៊ីហ្គេមនេះផងដែរមានន័យថាខាងភិក្ខីកម្ពុជានឹងបានផ្ញើលិខិតទៅបាទក្នុងនាមជាម្ចាស់ផ្ទះយើងត្រូវតែផ្ញើលិខិតទៅអញ្ចឹងហើយវាជារឿងធម្មតាទេហើយខ្ញុំបានសូមអនុញ្ញាតពីនាយករដ្ឋមន្ត្រីប្រវិតបាទពីនាយករដ្ឋមន្ត្រីប្រវិតវង្សសវណ្ណផងដែរខ្ញុំនៅតែមិនយល់ព្រោះរយៈពេលកន្លងមកនេះអ្នកណាប្រទេសណាក៏ទទួលស្គាល់ពាក្យមួយនេះដែរហើយខ្ញុំមិនយល់ IIMA គេគិតយ៉ាងណាមុននេះអូទាំងអូឡាំពិកក៏ទទួលស្គាល់មួយដែរហើយស្រាប់តែឲ្យខ្មែរជាសមាជិកតែត្រូវធ្វើតាមលក្ខន្តិកៈ IIMA តែបើខ្មែរចាប់ SEA Games ប្រើពាក្យថាគុនខ្មែរយើងយល់ព្រមព្រោះកីឡាជាមិត្តភាពរវាងប្រទេសបញ្ហាដែលកើតឡើងមិនមែនកើតមកពីខ្មែរពីខែឬខ្មែរតែកើតមកពីសហភាពរវាងបាទប្រទេសហើយខ្ញុំយល់ថាគេព្យាយាមគ្រប់គ្រងក្របដណ្ដប់ប្រទេសថៃទូទាំងបាទពិភពលោកដើម្បីអ្វីរៀងរាល់ឆ្នាំខ្ញុំបានបង់បាទគេមានន័យថាបង់ប្រាក់ណាបាទ3លានទៅ5លានហើយមានការ
បាទមានការចាត់អូឡាំពិកក្នុងឆ្នាំ2024និង2028ក៏អត់មានឈ្មោះមួយដែរអញ្ចឹងបើកម្ពុជាគេដាក់ឈ្មោះថាគុនខ្មែរក៏ជាសិទ្ធិរបស់គេព្រោះប្រទេសគេត្រូវការលើកស្ទួយវិស័យកីឡាម្យ៉ាងទៀតយើងជាប្រទេសជិតខាងនឹងគ្នាត្រូវមានការអធិស្ឋានសេដ្ឋកិច្ចគ្នាទៅវិញទៅមកខ្ញុំសូមបញ្ជាក់ថាកីឡាគឺជាមិត្តភាពរវាងប្រទេសអ្នកដែលធ្វើឲ្យមានបញ្ហាគឺសហព័ន្ធរវាងប្រទេសអានោះទៅវិញទេអញ្ចឹងមានន័យថាគេនិយាយណាប្រិមមណាគេបញ្ជាក់ថាអឺរឿងរ៉ាវទាំងអស់ហ្នឹងគឺមកពី IIMA ទេណាប្រិមមណាបាទមកពី IIMA ទេអញ្ចឹងគេនិយាយថាវាជាសិទ្ធិរបស់កម្ពុជាដាក់ឈ្មោះគុនខ្មែរហើយបងបាននៅភៀកគីថៃបានបងប្រាក់ទៅគេនឹងពី3លានទៅ5លានទៀតក្នុងមួយឆ្នាំហើយចុងក្រោយ2024 2028ហ្នឹងអាចមានឈ្មោះមួយថៃនៅក្នុងព្រឹត្តិការណ៍អូឡាំពិកទៀតបាទហ្នឹងវាជារឿងរបស់ថៃតែសំខាន់គឺគេបាននិយាយលើកហេតុផលថាកម្ពុជាដាក់គុនខ្មែរចូលនេះវាជាសិទ្ធិរបស់កម្ពុជាណាវាជាសិទ្ធិរបស់កម្ពុជាណាអញ្ចឹងលោកលើកឡើងនេះគឺត្រឹមត្រូវហើយមិនដឹងថាជាការលៀងខ្លួនឬក៏មិនលៀងខ្លួនខ្ញុំមិនដឹងហ្នឹងខ្ញុំបកបានខ្លះខ្លះទេប្រិមមណាខ្ញុំមិនបានបកលំអិត 100% ទេដោយសារខ្ញុំមិនមែនជាជនជាតិថៃទេណាប្រិមមណាបាទអញ្ចឹងតាក់ទងទៅនឹងព័ត៌មាននេះក៏មានប៉ុណ្ណឹងដែរប្រិមមជាចុងក្រោយបាទសូមជម្រាបលាបងប្អូនបាទប្រដាល់គុនខ្មែរខេមបូឌា